ិធីបុណ្យ Christmas ប្រារព្ធឡើងនៅថ្ងៃទី25ខែធ្នូរៀងរាល់ឆ្នាំតាមបណ្ដាប្រទេសជាច្រើននៅលើពិភពលោកដូចជាប្រទេសក្នុងទ្វីបអឺរ៉ុបនិងសហរដ្ឋអាមេរិកឡាដែលនេះជាពិធីបុណ្យមួយយ៉ាងសំខាន់នៃសាសនាគ្រីស្ទនិងជាថ្ងៃឈប់សម្រាកដ៏ធំមួយប្រចាំឆ្នាំផងដែរមុនពេលដែលពិធីបុណ្យនេះក្លាយជាពិធីបុណ្យដ៏សំខាន់មួយរបស់គ្រីស្ទាននៅក្នុងពេលកណ្ដាលរដូវខ្លាតកោជាពេលវេលារបស់ Pagan ដែលជាពួកបព្វជិតនៃសាសនាបុរាណរបស់រ៉ូម៉ែននិងក្រិកបានប្រារព្ធពិធីសាសនាដោយពួកគេបានកាប់យកដើមឈើធំៗមកទៀតដែលជាសញ្ញានៃជីវិតហើយដុតវានៅក្នុងចង្ក្រានពួកគេមានជំនឿថាការដុតនេះនឹងនាំសំណាងដល់ពួកគេក្រោយមកដើមឈើទាំងនោះបានក្លាយជាដើមឈើ Christmas ជាមួយគ្នានេះដែរពេលព្រះនុត្រូវនឹងពេលប្រារព្ធពិធីថ្វាយព្រះនៃភពព្រះសាររបស់អឺរ៉ុបក្នុងខែធ្នូហើយវប្បធម៌ Pagan នេះក៏ត្រូវនឹងរឿងរបស់គ្រីស្ទាននៃដើមកំណើតរបស់ព្រះយេស៊ូវទោះមានកម្រិតជាច្រើនដែលគិតថាព្រះយេស៊ូវពុំបានប្រសូតនៅក្នុងខែនេះក្តីតែថ្ងៃដែលបានរើសឲ្យត្រូវគ្នានឹងពិធីបុណ្យនេះគឺដើម្បីឲ្យសាសនាគ្រីស្ទកាន់តែមានឥទ្ធិពលខ្លាំងឡើងខ្លាំងឡើងនៅក្នុងអំឡុងសតវត្សទី4សាសនាគ្រីស្ទបានរីកសុះសាយពីពីទ្វីបអឺរ៉ុបហើយពិធីបុណ្យ Christmas បានក្លាយជាពិធីបុណ្យដ៏សំខាន់នាពេលនោះបន្ទាប់មកនៅក្នុងឆ្នាំ1200ពិធីបុណ្យនេះបានចាប់ដើមពេញនិយមយ៉ាងខ្លាំងពិធីបុណ្យមួយទៀតសេនីកូឡាសនៅក្នុងសតវត្សទី4នេះដែរដោយមានការពេញនិយមពីក្មេងៗហើយពិធីបុណ្យនេះផ្ទាល់ក៏ត្រូវនឹងពិធីបុណ្យ Christmas ដូច្នេះ Saint Nicholas បានប្រែក្លាយហើយត្រូវបានគេស្គាល់ថាជា Santa Claus ឬលោកឪពុកនៃ Christmas ប៉ុន្តែដោយមានការពេញនិយមខ្លាំងនៃពិធីបុណ្យ Christmas នេះពួកគ្រីស្ទានបានបិទមិនឲ្យមានពិធីបុណ្យនេះឡើងជាបន្តទៀតក្នុងអំឡុងឆ្នាំ1600ដោយពួកគេគិតថានេះគឺជាដើមកំណើតនៃពិធីបុណ្យរបស់ពួក Pagan នោះទេនៅក្នុងអំឡុងសតវត្សទី19ថ្ងៃឈប់សម្រាកបានធ្វើឡើងនៅថ្ងៃទី25ខែធ្នូនេះដោយប្រជាជនរោគលានអ្នកនៃសហរដ្ឋអាមេរិកខាងជើងហើយបានក្លាយជាពិធីឈប់សម្រាកស្រស់ស្រស់អាហារជួបជុំគ្រួសារប្រពៃណីពិធីបុណ្យ Christmas នាពេលបច្ចុប្បន្ននេះគឺបូកបញ្ចូលរវាងគ្នានៃ Christian និង Pagan ដោយមានការឲ្យកាដូគ្នាទៅវិញទៅមកជូនការ Posta ជាជំនឿពិធីបុណ្យនិងការតុបតែងដាក់ Christmas នៅក្នុងផ្ទះជាការពេញនិយមរហូតមកចំណែក Santa Claus វិញបានពីពួកខ្លួនបន្តិចម្ដងបន្តិចម្ដងដែលឥឡូវនេះគាត់មានពុកមាត់ពណ៌សនិងស្លៀកសម្លៀកបំពាក់ពណ៌ក្រហមរស់នៅតំបន់ពោខាជើងហើយគាត់បានជិះរទេះហោះជាមួយនឹងក្តាម8ក្បាលអស់យកកាដូឲ្យក្មេងៗទូទាំងពិភពលោកនៅយប់ថ្ងៃបុណ្យ Christmas ប្រពៃណីសម្រាប់ក្មេងៗនៅយប់ថ្ងៃបុណ្យ Christmas ពួកគេនៅគ្នាយកស្រោមជើងទៅភ្ជួរលើលកំដៅក្នុងផ្ទះដោយទុកទៅដោះគោនិងនំខុកឃីសម្រាប់ទទួលលោកតា Santa Claus ដែលបានយកកាដូសម្រាប់ពួកគេក្នុងយប់នោះទោះជាយ៉ាងណាក្តីការប្រារព្ធពិធីបុណ្យ Christmas ពីប្រទេសមួយទៅប្រទេសមួយពិតជាមានភាពអធិកធមទៅតាមរបៀបផ្សេងផ្សេងពីគ្នាប៉ុន្តែអ្វីដែលមានភាពដូចគ្នានោះគឺមនុស្សទាំងអស់នឹងត្រឡប់មកផ្ទះរៀងៗខ្លួនដើម្បីជួបជុំគ្រួសារនៅថ្ងៃឈប់សម្រាកនៃពិធីបុណ្យ Christmas នេះ